policy នឹងឲ្យវា execute ហើយរុញទៅកាន់ machine client មកយើងអូខេអញ្ចឹងឥឡូវបន្ទាប់ពីយើង execute ហើយយើងចូលមកកាន់ machine client មកយើង force វាដែរមកអូខេអញ្ចឹងនៅពេលដែលឥឡូវវាមកណានៅពេលដែលតកតងជាមួយនឹង real practice មានន័យថាអ្នកនរគ្នាមិនចាំធ្វើ lock ចូល machine computer របស់ client មួយហើយ GP update ទេវាជាធម្មតាវានឹង force ចេញពី server ហើយប៉ុន្តែវាត្រូវការពេលវេលាបន្តិចណាដើម្បីឲ្យវា force policy នឹងទៅកាន់ computer មួយណាបើសិនអ្នកនរគ្នាចង់ឲ្យវាលឿនអ្នកនរគ្នាអាចចូលទៅ manual លើ computer មួយបានអូខេអញ្ចឹងកន្លែងនេះ policy ដែលយើងបានបង្កើតនៅលើ server AD នេះតកតងជាមួយ map network drive នេះគឺវាមាននៅលើ computer ទាំងពីរហ្នឹងហើយណាអូខេអូខេឥឡូវឧទាហរណ៍ថាខ្ញុំចូលមកកាន់កន្លែង computer សម្រាប់ user របស់ IT1 នេះខ្ញុំបង្កើត folder មួយអូខេឥឡូវខ្ញុំដាក់ថា testing អូខេខ្ញុំដាក់រូបភាពមួយអូខេអញ្ចឹងឥឡូវខ្ញុំចូលមកកាន់ computer របស់ user 2នេះខ្ញុំមកមើលវាមានដែរឃើញទេអូខេយើងចូលមកមើលលើ server ក៏មានដែរ server ឃើញទេអូខេអូខេបន្តមកទៀតយើងនឹងចាប់ផ្ដើមធ្វើការ execute user ណាមួយដែលយើងអត់ចង់ឲ្យវា run ជាមួយនឹង group policy របស់យើងឥឡូវសម្រាប់វីដេអូថ្ងៃនេះខ្ញុំនឹងធ្វើការ exclude user លេខ user 2ណាធម្មតាឥឡូវយើងបាន map វាសម្រាប់ user 1ហើយនិង user 2នេះហើយសម្រាប់ computer ណាអូខេអញ្ចឹងខ្ញុំចាប់ផ្ដើម exclude ណាអូខេ exclude នៅលើ computer user 2នេះអូខេអញ្ចឹងអ្នកនរគ្នានឹងឡើងឃើញ data set នេះហើយគេឡើយយើងចាប់ផ្ដើមអ្នកនរគ្នា exclude អូខេខ្ញុំចូលមកកាន់ group policy ដែរអូខេកន្លែងនេះខ្ញុំคลิกនៅលើ group policy នេះណាដែលមានឈ្មោះថា map network drive នេះអូខេអូខេបន្តមកទៀតខ្ញុំคลิกទៅលើពាក្យថា delegation អូខេបន្តទៀតខ្ញុំคลิกលើពាក្យថា advancedអូខេយើងធ្វើការ add អញ្ចឹងអ្នកនរគ្នាចង់ exclude ដូចគេអញ្ចឹងសម្រាប់ computer ដែលមានឈ្មោះថា Windows user 2នេះខ្ញុំ run នេះខ្ញុំ run account H1 ណាមិនថា HR ខ្ញុំដើរតួធ្វើជា HR ខ្ញុំប្រើ user របស់ HR ដើម្បី log ចូលណាអូខេអញ្ចឹងយើង exclude H1 មកអូខេ H1 អូខេឥឡូវខ្ញុំចេះខ្ញុំសាញ់ហៅមួយសិនកុំឲ្យអ្នកនរគ្នាយកច្រឡំអូខេអញ្ចឹងនេះខ្ញុំប្រើ user ដែលខ្ញុំបង្កើតនៅលើ AD ណាសម្រាប់ធ្វើការ login អូខេ user វាដែលមានឈ្មោះថា H1 អូខេអញ្ចឹងនៅពេលដែលខ្ញុំ log ចូលទៅវានឹងឃើញត្រាយដោយសារតែខ្ញុំអត់ទាន់ exclude វាចេញណាអូខេឥឡូវយើងចាប់ផ្ដើមធ្វើ exclude ទាំងអស់គ្នាអញ្ចឹងខ្ញុំ exclude H1 ចេញណាខ្ញុំចូលកន្លែង AD អូខេឥឡូវខ្ញុំបិទវាម្ដងទៀតអូខេខ្ញុំคลิกទៅលើ map network drive ខ្ញុំចូលពាក្យថា delegation click advanced click add ខ្ញុំចុចថា H1 ណាខ្ញុំដក H1 ចេញណានេះ H1 អូខេបន្តមកទៀតខ្ញុំយកពាក្យថា apply group policy កន្លែងនេះយក role body line អូខេតែប៉ុណ្្នឹងមកបន្តមកទៀតខ្ញុំវាយ comment ពាក្យថា gp update/force អូខេចា៎នេះខ្ញុំ gp update/force ដែរណាសម្រាប់ account របស់ IT អូ
Okay, là nhung thử cả sign out với mỗi trong phép thang là đó cái tha account đã nhung login xem nhập Windows 10 user one nhung per account bỏ IT này IT one chẳng user là nhung exclude cứ nhung exclude xem nhập tại HR one này thế này H1 này thế chẳng map để bước trái của tàu máu xem nhập IT one ok khởi máu mình thấy xem nhập HR1 này của tàu máu này ok chẳng này ok khởi máu này chẳng nhung sign outមួយok đầu tiên nhung lọc đầu tiên ok chẳng bị bạn đây cái này chẳng mình thay chẳng bạn includeในលើ group policy របស់យើងតាក់ទងជាមួយនឹង user H1 này ok នេះ H1 នេះចឹងនៅពេលដែលគាត់ log ចូលមកគឺអត់មានឃើញ map ដែលបើក drive ដែលយើងបានធ្វើនៅលើ AD ទេណាអូខេចឹងយើង cover នេះគឺ cover នៅលើ OU ទាំងអស់ប៉ុន្តែយើង exclude សម្រាប់ user មួយដែលមានឈ្មោះថា H1 នេះ account របស់គាត់ណាអូខេចឹងបើសិនជាអ្នកគ្នាចង់ exclude សម្រាប់IT មួយទៀតអូខេចឹងអានេះ account សម្រាប់ IT1 ណាឥឡូវជាមួយខ្ញុំចូលទៅ exclude IT1 មួយទៀតអូខេជា IT1 យើងអត់ exclude ទេចឹងវាប្រើបានចឹងឥឡូវខ្ញុំចូលទៅ exclude IT1 មួយទៀតមើលណាខ្ញុំ add មួយទៀត IT1 អូខេខ្ញុំคลิกទៅលើ apply group policy នៅលើ deny នេះអូខេចឹងចាក់ស្ដែងគឺយើង exclude ពីរនេះណាអូខេចឹង computer ពីរនេះគួរតែអត់ឃើញទេណាចឹងនៅលើ H1 នេះវាអត់ឃើញមួយហើយចឹងនៅសល់IT1 មួយទៀតដែលមាន computer ឈ្មោះថា user1 នេះអូខេឥឡូវខ្ញុំចាប់ដើម GP update មួយហើយតមួយទៀតខ្ញុំ sign out វាចឹងអ្នកនរគ្នានឹងឃើញក្នុងបាតនេះអូខេចឹងឥឡូវខ្ញុំធ្វើការ sign out មួយIT1 ណាចឹងមកយើង exclude ទាំងពីរអញ្ចឹងវាគួរតែអត់ឃើញទាំងពីរហ្នឹងអូខេអូខេចឹងអ្នកនរគ្នាឃើញណាចឹង share ដែលយើង map ចេញពី group policy របស់យើងគឺអត់មានទេណាអូខេឃើញទេអត់មានទាំងពីរឥឡូវខ្ញុំចង់ឲ្យនៅលើ HR1 នេះគឺឃើញវិញណាអូខេឥឡូវខ្ញុំចូលទៅ AD ខ្ញុំដក HR1 នេះចេញមកខ្ញុំ remove វាអូខេអញ្ចឹងខ្ញុំ group policy GP update អូខេអញ្ចឹងនៅលើ HR1 នេះខ្ញុំ GP update មកគាត់ GP update ព្រាមអ្នកនរគ្នានឹងឃើញ data share ផុសចេញមកណាអូខេអូខេអញ្ចឹងនេះគឺជារបៀបដែលអ្នកនរគ្នាត្រូវដឹងតាក់ទងជាមួយនឹងរបៀបនៃការបង្កើត group policy ហើយយើងអាចធ្វើការ include user ណាមួយនៅក្នុង group policy នឹងបានណាអូខេអញ្ចឹងអ្នកនរគ្នាគ្រាន់តែ click នៅលើ group policy ដែលអ្នកនរគ្នាបានបង្កើតហ្នឹងហើយចូល delegation ហើយយើង add មកយើងចង់ add user ណាដែលអត់ឲ្យវា apply ជាមួយ group policy ហ្នឹងណាអូខេអញ្ចឹង complete យកពាក្យថា deny ឡើងនេះហើយ add user ហ្នឹងមកអូខេអញ្ចឹងវានឹង exclude user ហ្នឹងហើយអូខេឥឡូវខ្ញុំដកអានេះចេញមួយទៀតមកអូខេអញ្ចឹងនៅលើ IT1 ហ្នឹងគឺច្បាស់ជាវាឃើញវិញហើយមកហ្នឹងវាអត់មានទេណាដោយសារយើង exclude ឥឡូវខ្ញុំដកវាចេញអស់ហើយអញ្ចឹងវាគួរតែមកវិញហើយ group policy ហ្នឹងអូខេអញ្ចឹងឃើញណាអូខេអញ្ចឹងអ្វីដែលយើង testing គឺឃើញចាក់ស្ដែងតែម្ដងអញ្ចឹងសម្រាប់ការងាររបស់អ្នកនរគ្នាអាចធ្វើវាបានណាអូខេអញ្ចឹងអ្នកនរគ្នាចង់ឲ្យ group policy នឹង apply សម្រាប់ user មួយណាឬមួយក៏ exclude ឬមួយក៏សម្រាប់ specific ទៅលើ OU អញ្ចឹងអ្នកនរគ្នាអាចហៅវាមកប្រើបានណាបើសិនអ្នកនរគ្នាចង់ specific នៅលើ OU អ្នកនរគ្នាគ្រាន់តែបង្កើតវានៅលើ OU ណាមួយមកឧទាហរណ៍លើ OU នេះ OU នេះ OU នេះអញ្ចឹងទៅអញ្ចឹងអ្នកនរគ្នាគ្រាន់តែបង្កើតវាអញ្ចឹងមកអញ្ចឹងវានឹង policy ហ្នឹងគឺ apply សម្រាប់ OU ហ្នឹងហើយបើសិនជា OU នឹងមាន account ច្រើនវានឹង apply សម្រាប់ account ទាំងអស់ហ្នឹងហើយ
account វាមាន10វានឹង apply សម្រាប់10 account ហ្នឹងប៉ុន្តែយើងអាច exclude បានបើសិនករណីអ្នកនរគ្នាចង់ exclude អញ្ចឹងអ្នកនរគ្នាគ្រាន់តែចូលលើអ្វីដែលខ្ញុំចង់ប្រាប់ហ្នឹងទៅហើយយកពាក្យថា delegation ហើយយើង add ចឹងទៅណាអូខេអាស្រ័យទៅលើ group policy អ្នកនរគ្នាបង្កើតហ្នឹងណាអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំចង់និយាយតែប៉ុណ្្នឹងទេតាក់ទងជាមួយនឹងរបៀបនៃការបង្កើត group policy ហើយធ្វើការ exclude user ចេញពី group policy ហ្នឹងកុំឲ្យវា affect ជាមួយ group policy ហ្នឹងណាអូខេអញ្ចឹងគឺនិយាយរួមមកគឺតាក់ទងជាមួយនឹង exclude user ចេញពី group policy អូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងអូខេអញ្ចឹង complete ជួយ like comment ក៏ដូចជា subscribe នៅលើ channel របស់ខ្ញុំផងដើម្បីអ្នកនរគ្នាទទួលបាននៅវីដេអូថ្មីៗអូខេអញ្ចឹង complete ចុច subscribe ហើយចុច រូបកណ្ដឹងផងដើម្បី alert នៅពេលដែលខ្ញុំផុសវីដេអូថ្មីៗវាអ្នកនរគ្នាទទួលបាន notification អូខេអញ្ចឹងសូមអរគុណច្រើន